Hello everyone, welcome back to channel Learning English Center. And for this video, I would like to share all of you about English grammar that related to how to use much, many, a lot of, and lots of. Okay, ចឹងសួស្តីទាំងអស់គ្នាម្ដងទៀតvừaមកជួបគ្នាសាជាថ្មីជាមួយនឹង channel Learning English Center បាទសម្រាប់វីដេអូថ្ងៃដែរចង់ចែករំលែកអ្នកទាំងអស់គ្នាអំពីមេរៀនវេយ្យាករណ៍អង់គ្លេសភាសាអង់គ្លេសមួយដែលតកតងទៅនឹងការប្រើប្រាស់ much many a lot of ហើយនឹង lots of បាទ much many a lot of ឬក៏ lots of ហ្នឹងគឺយើងប្រែថាច្រើនបាទអញ្ចឹងទាំង3ទាំង4ហ្នឹងគឺអត្ថន័យរបស់វាដូចគ្នាយើងប្រែថាច្រើនដូចគ្នាអញ្ចឹងបើសិនជាអត្ថន័យដូចគ្នាអញ្ចឹងតើយើងប្រើប្រាស់វានៅពេលណាប្រើ much ពេលណាប្រើ many ពេលណាប្រើ a lot of ឬក៏ lots of ដូច្នេះតាមរយៈវីដេអូមួយនេះអ្នកទាំងអស់គ្នានឹងបានសិក្សាអំពីការប្រើប្រាស់របស់វា Okay, let's start all together. Okay, the first one we're gonna talk about much. Much is mainly used in negative sentences and questions with uncountable noun. បាទអញ្ចឹង much ហ្នឹងគឺត្រូវបានភាគច្រើនគឺគេប្រើប្រាស់នៅក្នុងប្រយោគបដិសេធហើយនិងប្រយោគសំណួរជាមួយនឹងនាមដែលរាប់មិនបានអូខេអញ្ចឹង much ជាមួយនឹងនាមដែលរាប់មិនបាននៅក្នុងប្រយោគបដិសេធហើយនិងប្រយោគសំណួរអូខេឧទាហរណ៍ I don't have much time I don't have much time បាទខ្ញុំមិនមានពេលវេលាច្រើនទេអូខេអញ្ចឹង time ហ្នឹងគឺជា uncountable noun បាទនាមដែលមិនអាចរាប់បានដូច្នេះហើយគឺយើងប្រើប្រាស់ much ជាមួយនឹង time អូខេហើយប្រយោគនេះគឺជាប្រយោគបដិសេធបាទឧទាហរណ៍មួយទៀត He doesn't drink much beer He doesn't drink much beer បាទគាត់មិនផឹកស្រាបៀរច្រើនទេអូខេ beer ហ្នឹងគឺជា uncountable noun ដូច្នេះហើយគឺយើងប្រើប្រាស់ much ហើយប្រយោគនេះគឺជាប្រយោគបដិសេធអូខេ and the next sentence Do you have much money Do you have much money បាទតើអ្នកមានលុយច្រើនទេ Okay, money is uncountable noun. So we use much with money. And the sentence is question. បាទអញ្ចឹងប្រយោគនេះគឺជាប្រយោគសំណួរហើយ money គឺជានាមដែលរាប់មិនបានដូច្នេះហើយគឺយើងប្រើប្រាស់ much ជាមួយនឹង money. Okay, លុយច្រើន So much use with uncountable noun in negative sentences and question អូខេអញ្ចឹង much ហ្នឹងគឺត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគបដិសេធហើយនិងប្រយោគសំណួរជាមួយនឹងនាមដែលរាប់មិនបានបាទឥឡូវយើងចូលទៅដល់ many ម្ដង Many is mainly used in negative sentences and question with plural countable noun អូខេអញ្ចឹង many ហ្នឹងគឺភាគច្រើនគឺត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគបដិសេធហើយនឹងប្រយោគសំណួរដូច much ដែរអូខេក៏ប៉ុន្តែវាប្រើប្រាស់ជាមួយនឹងនាមដែលរាប់បានពហុវចនៈអូខេនាមរាប់បានពហុវចនៈបានន័យថាចាប់ពី2ឡើងទៅណាព្រោះអី many គឺយើងប្រើថាច្រើនដូច្នេះហើយកណាច្រើនគឺវាជាពហុវចនៈវាជា plural ដែរអូខេអូខេអញ្ចឹងដូចនឹង match ដែរគឺប្រើប្រាស់នៅក្នុងប្រយោគបដិសេធហើយនិងប្រយោគសំណួរក៏ប៉ុន្តែខុសគ្នាត្រង់ជាមួយនឹងនាមរាប់បានពហុវចនៈអូខេយើងមើលឧទាហរណ៍ There aren't many students in this class There aren't many students in this class បាទអញ្ចឹងប្រយោគនេះគឺយើងប្រើថាមិនមានសិស្សច្រើនទេនៅក្នុងថ្នាក់នេះអូខេយើងមើលសិស្សគឺជានាមដែលរាប់បាន countable noun ហើយគឺយើងសរសេរជាទម្រង់ plural ចា៎ហើយគឺយើងប្រើប្រាស់ many ហើយប្រយោគទាំងមូលហ្នឹងគឺជាប្រយោគបដិសេធអូខេ The next sentence I don't have many friends I don't have many friends បាទខ្ញុំអត់មានមិត្តភ័ក្តិច្រើនទេអូខេមិត្តភ័ក្តិហ្នឹងគឺជា plural countable noun គឺជានាមរាប់បានហើយជាពហុវចនៈអូខេយើងថែម s បានន័យថាមិត្តច្រើនអញ្ចឹងហើយគឺយើងប្រើប្រាស់ many យកប្រើប្រាស់ much ទេដោយសារ much នាមដែលរាប់មិនបានអ
chẳng friend នេះនាមរាប់បានគឺយើងប្រើប្រាស់ many អូខេប្រយោគទាំងមូលហ្នឹងគឺជាប្រយោគបដិសេធអូខេប្រយោគបន្ទាប់ទៀត Do you think many people will join the party Do you think many people will join the party បាទតើអ្នកគិតថាមានមនុស្សច្រើនទេនឹងចូលរួមពិធីជប់លៀងអូខេ people នេះគឺជាទម្រង់ plural គឺជានាម plural ហើយនាមដែលរាប់បានអូខេមនុស្សយើងអាចរាប់បានហើយវាជាទម្រង់ plural បាទទម្រង់ពហុវចនៈអូខេដូច្នេះគឺយើងប្រើប្រាស់ many នៅក្នុងប្រយោគនេះដោយសារប្រយោគនេះគឺជាប្រយោគសំណួរហើយនិយាយអំពីមនុស្សបានន័យថាជានាមដែលរាប់បានហើយពហុវចនៈអូខេអញ្ចឹង many ហ្នឹងគឺត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគបដិសេធហើយនឹងប្រយោគសំណួរជាមួយនឹងនាមរាប់បានពហុវចនៈអូខេបន្ទាប់ទៀតគឺយើងទៅនិយាយអំពី a lot of ហើយនឹង lots of តែបើទៅ a lot of ហើយនឹង lots of ហ្នឹងគឺអត្ថន័យរបស់វាគឺដូចគ្នាហើយការប្រើប្រាស់របស់វាគឺក៏ដូចគ្នាដែរអ្នកនរគ្នាអាចប្រើប្រាស់ a lot of ក៏បានប្រើប្រាស់ lots of ក៏បានគឺបានដូចគ្នាវាអត់ខុសគ្នាទេយើងចង់ប្រើប្រាស់មួយណាក៏បានដែរអូខេOkay, a lot of and lots of are used in positive sentences with both uncountable noun and plural countable noun. បាទអញ្ចឹងគឺថា a lot of ហើយនឹង lot of ហ្នឹងគឺត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគស្របអូខេmuch ហើយនឹង many គឺប្រើប្រាស់នៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរតែ a lot of ហើយឬក៏ lots of ហ្នឹងគឺប្រើប្រាស់ក្នុងប្រយោគស្របហើយប្រើប្រាស់បានទាំងពីរជាមួយនឹងនាមដែលរាប់មិនបាននិងនាមរាប់បានពហុវចនៈអូខេនាមរាប់បានតែត្រូវជាទម្រង់ពហុវចនៈអូខេឧទាហរណ៍ I drink a lot of coffee I drink a lot of coffee អញ្ចឹង coffee នេះគឺជានាមដែលរាប់មិនបានយើងអាចប្រើប្រាស់ជាមួយនឹង a lot of បានអូខេកាហ្វេច្រើនហើយប្រយោគនេះគឺជាប្រយោគស្របឬក៏យើងអាចប្រើប្រាស់ lots of ក៏បានដែរគឺអត្ថន័យរបស់វាដូចគ្នាវាមិនទាស់កអីទេ I drink lots of coffee បាទគឺស្មើគ្នាត្រូវដូចគ្នា I drink a lot of coffee ក៏បាន I drink lots of coffee ក៏បានអូខេដូចគ្នាឧទាហរណ៍ផ្សេងទៀត She has a lot of friends She has a lot of friends បាទឬក៏យើងអាចប្រើប្រាស់ lots of She has lots of friends បាទអញ្ចឹង friend ហ្នឹងគឺជា plural countable noun យើងអាចប្រើប្រាស់ a lot of ហើយប្រយោគហ្នឹងគឺជាប្រយោគស្របបាទឧទាហរណ៍មួយទៀត A lot of students come to study today A lot of students come to study today បាទបានន័យថាសិស្សជាច្រើនមករៀននៅថ្ងៃនេះវាស្មើនឹង lots of students come to study today អូខេlots of students come to study today អូខេអញ្ចឹងយើងមើល students គឺជា plural countable noun អញ្ចឹងគឺយើងប្រើប្រាស់ a lot of ហើយប្រយោគនេះគឺជាប្រយោគស្របអូខេអញ្ចឹងសរុបមកវិញ a lot of និង lots of នឹងអត្ថន័យរបស់វាគឺដូចគ្នាការប្រើប្រាស់របស់វាក៏ដូចគ្នាដែរហើយគេប្រើប្រាស់វានៅក្នុងប្រយោគស្របជាមួយនឹងនាមរាប់មិនបានហើយក៏អាចប្រើប្រាស់ជាមួយនឹងនាមដែលរាប់បានពហុវចនៈផងដែរអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះសរុបមកវិញគឺ much ត្រូវបានគេប្រើប្រាស់ជាមួយនឹងនាមដែលរាប់មិនបាននៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរ many ត្រូវបានគេប្រើប្រាស់ជាមួយនឹងនាមរាប់បានបែបពហុវចនៈបាទ plural countable noun ជាមួយនឹងប្រយោគបដិសេធនិងប្រយោគសំណួរដូចគ្នាទៅនឹង much ដែរចំណែក a lot of ឬក៏ lots of វិញ a lot of និង lot of ហ្នឹងពីរហ្នឹងគឺដូចគ្នាទេយើងប្រើប្រាស់ជាមួយនឹងទាំងពីរនាមរាប់មិនបានផងនាមរាប់បានពហុវចនៈផងដែរអូខេអញ្ចឹងអាចប្រើប្រាស់បានទាំងពីរតែនៅក្នុងប្រយោគស្របអូខេ positive អញ្ចឹង much ហើយនឹង many គឺប្រើប្រាស់ក្នុងប្រយោគបដិសេធនិងប្រយោគសំណួរតែពេលខ្លះគឺយើងអាចឃើញគេប្រើប្រាស់ជាមួយនឹងប្រយោគស្របដូចគ្នាដែរក៏ប៉ុន្តែវាជាលក្ខណៈ informal បាទជាលក្ខណៈ
មិនសូវត្រូវនឹងវេយ្យាករណ៍ណាយើងអាចប្រើប្រាស់នៅក្នុងភាសានិយាយបាន speaking language តែបើសិនជាយើងគិតអំពីវេយ្យាករណ៍គឺវាមិនត្រឹមត្រូវគឺយើងអាចប្រើប្រាស់ a lot of ឬក៏ lots of បានបាទនៅក្នុងប្រយោគស្រប Okay, for this video become the end, and thanks you for watching. Don't forget to subscribe our channel. Okay, see you next video.